ាស់ណាស់ទៅហើយគុំស្រឡាញ់ក្មេងឡើយក្រែងមិនដល់ត្រៃសុកពូចង់ស្នំកាយអើយទៅរកមេម៉ាយស្ដុករកមេម៉ាយខ្ញុំទៅកំងណភ័យគាត់ចិត្តបិទមិនតន់ចង់បានប្តីមេម៉ាយមានឡើងពេញស្រុកអ៊ូនៅរំអុកចង់បានក្រមុំអាយុពូចិត្ត50ល្មមប្រាថ្នារកតែគេពេញវ័យអាយុពូសមនឹងធ្វើបាមិនមែនមកត្រូវធ្វើប្តីសុំទោសដែលខ្ញុំនិយាយតែមិនបែតីទេប្តីសកលបាឆ្នាំនឹងពូហាគាត់មិនដឹងបងខ្ញុំឡើងកណោ